ឆ្នាំតែអាយុទេប៉ុន្តែបងប្អូនក៏លែងទៅមើលពីរូបរាងឆ្អឹងនិងសភាពស្បែករបស់លោកយាយម្នាក់នេះវិញគឺនៅមានសភាពតឹងណែនរឹងមាំសេចក្ដីភ័យក្មេងសុំខ្មាស់ហើយគាត់បានដាក់គោលដៅជីវិតរស់នៅឲ្យបាន140ឆ្នាំជាមួយនឹងសុខភាពរឹងមាំនិងសេចក្ដីភ័យបែបនេះដោយផ្ដោតទៅលើរូបមន្តអាយុវែងទាំង3របស់គាត់លោកយាយម្នាក់នេះគាត់មានឈ្មោះថា Monica Busquets ដែលគាត់បាននិយាយថាគាត់មិនមែនជាមនុស្សម្នាក់ដែលមានសុខភាពរឹងមាំបែបនេះតាំងពីក្មេងមកទេតាំងពីក្មេងគាត់ជាមនុស្សស្រីដែលមានប្រព័ន្ធភាពស៊ាំខ្សោយហើយក៏ឈឺញឹកញាប់ហើយគាត់ក៏ធ្លាប់ជាមនុស្សស្រីម្នាក់ដែលធាត់លើសគីឡូផងដែរប៉ុន្តែគាត់ជាមនុស្សម្នាក់ដែលចូលចិត្តយកឈ្នះធម្មជាតិបើទោះជាគាត់កើតមកជាមនុស្សដែលមានសុខភាពខ្សោយពីកំណើតគាត់ដែរប៉ុន្តែគាត់មិនបណ្ដោយខ្លួនឯងឲ្យមានសុខភាពខ្សោយបែបនេះរហូតនោះទេគោលដៅជីវិតរបស់គាត់គាត់នឹងខ្លាចទៅជាមនុស្សម្នាក់ដែលមានសុខភាពរឹងមាំហើយរស់នៅឲ្យបាន140ឆ្នាំហើយនៅក្នុងរូបមន្តរស់នៅឲ្យបាន140ឆ្នាំរបស់គាត់គឺគាត់បានរស់នៅដោយផ្ដោតទៅលើទី1តតងជាមួយនឹងការហាត់ប្រាណគាត់បានប្រាប់ថាលំហាត់ប្រាណគឺជារឿងសំខាន់បំផុតនៅក្នុងជីវិតរបស់គាត់ហើយលំហាត់ប្រាណបានផ្លាស់ប្ដូរជីវិតរបស់គាត់180ដឺក្រេដូរពីមនុស្សស្រីដែលមានសុខភាពខ្សោយឈឺច្រើនធាត់លើសគីឡូគ្មានរាងមកជាមនុស្សស្រីដែលមានសុខភាពរឹងមាំស្បែកតឹងណែនក្មេងជាងវ័យហើយលែងឈឺគាត់បានប្រាប់ថានៅក្នុងមួយថ្ងៃគឺគាត់ត្រូវតែហាត់ប្រាណឲ្យបានយ៉ាងហោចណាស់45នាទីទើបគាត់អាចរស់នៅបានទៅដល់គោលដៅដែលគាត់កំណត់ទី2តតងជាមួយនឹងផ្លូវចិត្តលោកយាយបានប្រាប់ថាផ្លូវចិត្តគឺពិតជាសំខាន់ខ្លាំងមែនទែនហើយជាឥទ្ធិពលខ្លាំងបំផុតទៅដល់សុខភាពរបស់មនុស្សយើងគាត់រស់នៅមកដល់សប្តាហ៍នេះគឺដោយសារតែគាត់ជាមនុស្សម្នាក់ដែលគិតងាយៗគាត់គិតថាមនុស្សយើងគឺគ្មាននរណាម្នាក់ដែលមិនជួបបញ្ហានោះទេប៉ុន្តែគឺវាអាស្រ័យត្រង់ថាយើងព្រមបណ្ដាលឲ្យបញ្ហានោះមកបំផ្លាញខ្លួនយើងអាប់ទុកបញ្ហាឬក៏យើងចេះដោះលែងធ្វើអ្វីដែលគិតថាខ្លួនឯងសប្បាយចិត្តរឿងណាដែលយើងត្រូវទម្លាក់ចោលគឺយើងទម្លាក់ចោលខ្លះទៅទៅយើងអាចរកក្តីសុខឲ្យជីវិតខ្លួនឯងឃើញទី3តាក់ទងជាមួយនឹងរបបអាហារលោកយាយម៉ូនីកាគាត់បានប្រាប់ថារបបអាហាររបស់គាត់គឺងាយងាយខ្លាំងមែនទែនដោយគាត់គ្រាន់តែមិនញ៉ាំអាហារដែលមានរសជាតិផ្អែមពេកខ្លាញ់ពេកប្រៃពេកហើយគាត់ដកភេសជ្ជៈកំប៉ុងនិងជាតិអាល់កុលចេញហើយគាត់ផ្ដោតសំខាន់ទៅលើញ៉ាំអាហារប្រភេទប្រូតេអ៊ីនអាហារវីតាមីនដែលមានដូចជាប្រភេទបន្លែបៃតងផ្លែឈើសាច់ត្រីសាច់ក្រហមហើយអាហារសំខាន់មួយទៀតដែលគាត់ញ៉ាំជារៀងរាល់ថ្ងៃតែម្ដងមិនដែលខានហើយវាជួយទៅដល់សុខភាពឆ្អឹងរបស់គាត់ខ្លាំងបំផុតណាបើទោះជាគាត់អាយុច្រើនហើយក៏គាត់នៅតែមិនមានបញ្ហាកោងឆ្អឹងឬក៏ឈឺចុករយទៅតាមឆ្អឹងគឺជាប្រភេទអាហារកាល់ស្យូមដែលនៅក្នុងនោះដែរគឺគាត់មានទម្លាប់នៅក្នុងការផឹកទឹកដោះគោពីរកាលនៅក្នុងមួយថ្ងៃហើយគាត់បាននិយាយថាចំពោះការផឹកទឹកដោះគោនេះគឺយើងមិនគួរប្រើពាក្យថាគួរតែផឹកឲ្យបានរាល់ថ្ងៃនោះទេគឺយើងគួរតែប្រើពាក្យថាត្រូវតែផឹកឲ្យបានជារៀងរាល់ថ្ងៃដោយសារតែទឹកដោះគោវាមានទូនីតិច្រើនមែនទែនទៅដល់រាងកាយរបស់យើងជាពិសេសគឺផ្ដោតសំខាន់ទៅលើសុខភាពឆ្អឹងរបស់យើងនឹងតែម្ដងហើយគាត់មិនមែនជាមនុស្សម្នាក់ដែលមានទម្លាប់ផឹកទឹកដោះគោនៅពេលដែលគាត់ចាស់នេះទេគឺទម្លាប់នៅក្នុងការផឹកទឹកដោះគោរបស់គាត់គឺគាត់ផឹកតាំងពីគាត់នៅក្មេងមកម្ល៉េះហើយទឹកដោះគោដែលគាត់ផឹកគឺគាត់ជ្រើសរើសជាប្រភេទទឹកដោះគោដែល Zero Fat គ្មានជាតិស្ករនិងគ្មានជាតិខ្លាញ់បើសិនបងប្អូនចង់ដឹងថាតើទឹកដោះគោ Zero Fat នឹងជាប្រភេទទឹកដោះគោបែបណាគឺខ្ញុំសូមណែនាំជាប្រភេទទឹកដោះគោ Rigelle ដែលជាប្រភេទទឹកដោះគោរបស់បារាំងគឺជាប្រភេទទឹកដោះគោ Zero Fat ដែលមានរូបមន្តផ្ដោតសំខាន់ទៅលើការថែទាំសុខភាពឆ្អឹងហើយ Rigelle ក៏ជាប្រភេទទឹកដោះគោដែលផលិតនិងវេចខ្ចប់ 100% នៅក្នុងប្រទេសបារាំងស្តង់ដារប្រទេសបារាំងដែលមានអាយុកាលជាង70ឆ្នាំមកហើយនៅលើទីផ្សារហើយបច្ចុប្បន្ននេះ Rigelle ក៏មានចរាចរណ៍លក់នៅលើទីផ្សារប្រទេសកម្ពុជាយើងផងដែរដែលបងប្អូនអាចរកទិញបាននៅតាមបណ្ដាម៉ាតឬក៏អាចទំនាក់ទំនងទៅកាន់ Page Facebook របស់ Rigelle បាន។